Good evening everybody អញ្ចឹងថ្ងៃនេះយើងមកតមេរៀនតកតទៅនឹង writing របស់យើងទៀតដោយសារតែយើងបានបញ្ចប់ពីរប្រភេទនៃ dependent clause ហើយអញ្ចឹងចង់បន្តដើម្បីឲ្យចប់ប្រភេទចុងក្រោយនៃ dependent clause អញ្ចឹងថ្ងៃនេះយើងនឹងមកបន្ត relative clause ឬក៏ adjective clause ក្រោយពីយើងបានបញ្ចប់ noun clause ហើយនិង adverbial clause ចឹង keywords របស់យើងថ្ងៃនេះគឺ clause ហើយនឹង relative ចឹង relative ហ្នឹងគឺបានន័យថា adjective គេប្រើពាក្យ relative clause ដោយសារតែ clause ទាំងមូលហ្នឹងដើរតួជា adjective ហើយវា relate ទៅលើ noun ដែលវា modify វាតែងតែ relate ទៅលើ noun ចឹងហើយបានគេប្រើឈ្មោះថា relative clause ហ្នឹងមួយទៀតគឺ defining ហើយនិង non defining ចឹង relative clause ឬក៏ adjective clause គេចែកជាពីរទៀតគឺ defining ហើយ non defining មានន័យថា adjective clause ណាដែល មានព័ត៌មានចាំបាច់ឬក៏ព័ត៌មានសំខាន់ឬក៏ important information សម្រាប់ modify noun ចឹងគេចាត់វាថាជា defining ឬក៏ important ពាក្យថា non defining មានន័យថា adjective clause ហ្នឹងព័ត៌មានបន្ថែមដែលវាយកទៅបញ្ជាក់ន័យហ្នឹង not important ឬក៏មិនសូវចាំបាច់ចឹងមុននឹងយើងចូលទៅ adjective clause ឬក៏ relative clause យើងមកមើលឧទាហរណ៍និងនិយមន័យពី clause ម្ដងទៀតចឹង clause is a part of a sentence ចឹង clause ពេលខ្លះវាជា sentence ដូចយើងធ្លាប់និយាយចឹងពេលខ្លះវាមិនមែនជា sentence ទេពេលខ្លះវាគ្រាន់ជា part នៃ sentence A sentence can contain many clauses ចឹង sentence មួយអាចមាន clause ច្រើន Each clause has only one main verb អញ្ចឹងបើសិន clause ហ្នឹងដូច sentence ត្រង់ថាអីគេគឺវាមាន subject មាន verb គឺវាខុសគ្នាវាស្តៀងនឹង sentence ត្រង់កន្លែងហ្នឹងក៏ប៉ុន្តែ clause ពេលខ្លះជា sentence ពេលខ្លះមិនមែនទេដូចយើងធ្លាប់និយាយគ្នាពីដើមមកថាប្រភេទ clause អីជា sentence ប្រភេទ clause អីដែលមិនមែនជា sentence the I love you one sentence and one clause ចឹង I love you ហ្នឹងជាប្រភេទ clause អីគេយើងធ្លាប់និយាយគ្នាហ្នឹងគឺជា sentence ហើយវាគឺជា independent clause ចឹងឲ្យតែ independent clause គឺជា sentence នឹងឯងដោយសារតែពាក្យ independent មានន័យថាឯករាជ្យមានន័យគ្រប់គ្រាន់ឈរតែឯងជា sentence បាន I love you and I will always love you ចឹងអានេះជា sentence ដែរជា independent clause ហើយជា sentence ហើយបើសិនយើងមើលទៅប្រភេទរបស់ sentence វាជា compound sentence ទៀតដោយសារតែវាមាន simple sentence ពីរបូកបញ្ចូលគ្នាដោយប្រើ comma ហើយនឹង coordinating conjunction ឬក៏ fan voice ដែលយើងធ្លាប់និយាយគ្នាមុនយើងនិយាយអំពី clause I live in London which is in England ចឹងបើយើងមើល sentence ចុងក្រោយគេនេះយើងឃើញថា which is independent clause មួយដែលមានជា sentence មួយដែលមាន independent clause មួយ I live in London ហើយនឹង which is in England ដែលជា dependent clause អញ្ចឹង I live in London ជា sentence ជា main clause ឬក៏ independent clause ឬក៏ជា main sentence which is in England គឺជា dependent clause ហើយវាគឺជា relative clause ឬក៏ adjective clause នឹងឯងដែលជា clause ដែលមិនមានន័យពេញលេញតែឯងទេតែវាត្រូវនៅជាមួយគេអញ្ចឹងបញ្ជាក់ន័យឲ្យ noun London កន្លែងហ្នឹង I live in London which is in England អញ្ចឹង clause ទាំងមូលគឺដើរតួជាគុណនាមបញ្ជាក់ន័យឲ្យនាម London អញ្ចឹងថ្ងៃនេះយើងនឹងមកបន្តមើលប្រភេទចុងក្រោយហ្នឹងគឺជា adjective clause ហ្នឹងដែល modify noun បែបហ្នឹងចឹងបើយើងត្រឡប់ទៅនិយមន័យដើម independent clause គឺជា sentence យើងងាយស្ដាប់ហើយយើងប្រើ shortcut គឺ IC The woman wants to buy the house ចឹងនេះគឺជា example បង្ហាញអំពី IC DC គឺជា dependent clause តែមាន subject មាន verb ប៉ុន្តែអត់មាន complete meaning ឬក៏ complete thought វាអត់អាចធ្វើជា sentence តែឯងបានទេឧទាហរណ៍ Who called yesterday អញ្ចឹងយើងអាចហៅ dependent clause ថា subordinated clause ទាំង3ប្រភេទហ្នឹងទាំង noun clause adverbial clause ហើយនិង adjective clause
មូលហេតុគឺដោយសារតែជាទូទៅគឺ dependent clause ទាំង3ប្រភេទហ្នឹងទាំង noun clause ទាំង adverbial clause ទាំង adjective clause វាតែងតែចាប់ផ្ដើមដោយ subordinator ពេលខ្លះយើងហៅថា relative pronoun ក្នុងករណី adjective clause ហ្នឹងតែជាទូទៅគឺគេហៅវារួមថា subordinating conjunction ឬក៏ subordinator ចឹង relative clause ចែកជាពីរប្រភេទទៀតដូចនិយាយខាងដើមចឹង defining ហើយ non defining បើសិនជា relative clause នោះព័ត៌មានវាចាំបាច់គេឲ្យឈ្មោះវាថា defining បើសិនជាវាមិនចាំបាច់ទេគេឲ្យឈ្មោះវាថា non defining ចាំបាច់ឬមិនចាំបាច់អាស្រ័យទៅលើ noun ដែលវា modify ដែលវាបញ្ជាក់ន័យហ្នឹងបើសិនជា noun នោះជា specific noun ដូចជាឈ្មោះដូចជាអីហ្នឹងដែលយើងស្គាល់ច្បាស់ហើយចឹង relative clause ដែល modify វាហ្នឹងគេចាត់ទុកថាមិនសំខាន់ទេដោយសារ noun នេះ specific បាត់ទៅហើយចឹងវាគឺជា non defining ក៏ប៉ុន្តែបើសិនជា noun ដែលវា modify ហ្នឹង general noun ឬក៏មិន specific មិនជាក់លាក់ដែលវាមិនទាន់ច្បាស់នៅឡើយហើយវាត្រូវការ adjective clause ជួយបន្ថែមព័ត៌មានអញ្ចឹង adjective clause ឬក៏ relative clause ហ្នឹងគឺជា defining គេចាត់ទុកថាជា defining relative clause មានន័យថា relative clause ដែល important information វាគឺ important ចឹងប្រភេទទី1ដែលយើងនឹងនិយាយនេះគឺ non defining នៅពេលដែលយើងប្រើ non defining adjective clause ឬក៏ relative clause យើងប្រើ comma ជុំវិញវាបើសិនវានៅខាងក្រោយយើងប្រើតែមួយទេដោយសារយើងប្រើ full stop ចុងក្រោយអញ្ចឹងបើសិនជា noun នោះ specific ឬក៏ noun នោះច្បាស់ហើយឧទាហរណ៍ I left my son at the campus daycare center អញ្ចឹងវាមានឈ្មោះជាក់លាក់អញ្ចឹង adjective clause របស់យើងដែលយើងយកមកបន្ថែមបញ្ជាក់ន័យនោះគឺ which is free to all full-time students អញ្ចឹង adjective clause មួយនេះបញ្ជាក់ន័យឲ្យ daycare center នេះគឺជា non defining ដោយសារតែវាមានឈ្មោះច្បាស់ហើយអញ្ចឹងអាព័ត៌មានគ្រាន់តែបន្ថែមទៅទៀតទេ My roommate who is a trained child nurse works here អញ្ចឹង my new roommate ឡើយនេះគឺយើងបាននិយាយបញ្ជាក់ទៅអ្នកណាច្បាស់រួចទៅហើយអញ្ចឹង who is a trained child nurse វាគ្រាន់តែព័ត៌មានបន្ថែមអញ្ចឹងគេចាត់ទុកថាវាជា non defining អញ្ចឹងហើយបានគេដាក់ comma មួយទៀតគឺ defining បានន័យថា important we don't use comma យើងអត់ប្រើ comma ទេ students who have young children are invited to use the free daycare center អញ្ចឹងឧទាហរណ៍នេះគេដាក់ថាសិស្សទាំងឡាយណាដែលមានកូនក្មេងគឺត្រូវបានអញ្ជើញឲ្យប្រើអាមជ្ឈមណ្ឌល daycare ហ្នឹងសម្រាប់កូនខ្លួនកូនរបស់ពួកគេអញ្ចឹង students who have young children are invited to use the free daycare center ហ្នឹងstudents គឺ general noun អញ្ចឹង who have young children គឺជា relative clause ដែល defining អញ្ចឹងនេះគ្រាន់តែចង់បញ្ជាក់ថា relative clause ចែកជាពីរបានន័យថាវាដើរតួជា adjective ដែលសំខាន់និងដើរតួជា adjective ដែលមិនសំខាន់ហើយវាអាស្រ័យទៅលើ noun ដែលវា modify អញ្ចឹងរឿងមួយសំខាន់ទៀតដែលពេលយើងប្រើ relative clause ហើយយើងត្រូវតែដឹងដើម្បីប្រើឲ្យត្រូវនោះគឺ relative clause តែងតែចាប់ផ្ដើមដោយ subordinator ឬក៏ subordinating conjunction ដែលយើងឲ្យឈ្មោះថា relative pronouns អញ្ចឹងពាក្យដែលចាប់ផ្ដើម relative clause គឺយើងឲ្យឈ្មោះថា relative pronouns ដែលមានដូចជា who whom ដែលយើងប្រើជាមួយមនុស្ស whose យើងប្រើជាមួយ possessive adjective which យើងប្រើជាមួយនឹងវត្ថុហើយនឹង that យើងប្រើជាមួយទាំងពីរទាំងមនុស្សទាំងវត្ថុហើយយើងក៏អាចប្រើ relative adverbs តែក្នុងន័យនេះយើងអាចហៅវាថា relative pronoun ក៏បានដែរដូចជា where សម្រាប់បញ្ជាក់បើសិនជា noun ដែលយើងបញ្ជាក់ន័យនេះជាពេលជាទីកន្លែងហើយយើងប្រើ when បើសិនជា noun ដែលយើងបញ្ជាក់ន័យនោះគឺជាពេលវេលាហើយបើសិនជាប្រើ relative pronoun why គឺដើម្បីបញ្ជាក់ន័យឲ្យពាក្យថា reasons The pronouns who and whom are for people which for things that and whose for both ប្រើបានទាំងពីរ that and whose នឹងI lent some money to Sam whose house was destroyed by the flood អញ្ចឹងហេតុអីបានគេប្រើ whose house ដោយសារតែកន្លែងនេះគេប្រើជំនួសថា his house អញ្ចឹង whose ហ្នឹងគឺជំនួសpossessive adjective ទាំងអស់ហ្នឹង The things that impresses me the most about America is the way parents obey their children. See. Okay យើងនឹងទៅមើលតារាង
relative pronoun ដែលយើងប្រើសម្រាប់ប្រភេទ noun ដែលវា modify ចឹងភាសាទៀត relative clause ឬក៏ adjective clause ទាំងមូលដែលយើងប្រើនោះគឺវាដើរតួជា adjective ហើយវាបញ្ជាក់ន័យឲ្យ noun ពីព្រោះការងាររបស់ adjective គឺបញ្ជាក់ន័យឲ្យ noun វាមានលក្ខណៈខុសគ្នាពី adjective ធម្មតាត្រង់អីគឺវានៅខាងក្រោយ noun ដែលវា modify បើសិនជា adjective គឺយើងតែងតែដាក់ adjective នៅពីមុខ noun ហើយតែនេះគឺជា adjective clause វាតែងតែនៅពីក្រោយជាប់ជាមួយនឹង noun ដែលវា modify ពេលខ្លះក៏អាចមាន preposition នៅចន្លោះនឹងដែរអញ្ចឹងរឿងសំខាន់ទី1គឺ relative clause គឺជា adjective ហើយដើម្បីសរសេរឬក៏ប្រើ relative clause បានយើងត្រូវស្គាល់ relative pronoun បានន័យថា subordinator ដែលចាប់ផ្ដើមវាដែលយើងយកមកចាប់ផ្ដើម relative clause ហ្នឹងហើយយើងប្រើ relative pronoun ហ្នឹងត្រូវបានលុះត្រាតែយើងមើលទៅលើ noun ដែលវា modify បើ noun នោះជាមនុស្សគឺយើងប្រើ who ហើយនឹង that they caught the man who ឬក៏ that spied for China which and that ប្រើបានសម្រាប់វត្ថុ I lost the map which of that she gave me whose យើងប្រើជំនួស possession ឬក៏ possessive adjective she complained to the man whose dog bit her ចឹង whose dog នេះចង់សំដៅថា his dog bit her តែគេចង់បង្កើត relative clause មួយដើម្បីសរសេរនៅក្នុង sentence តែមួយអញ្ចឹងWhen refers to a moment in time, Christmas Day is a day when people are happy. អញ្ចឹងពាក្យថា when គឺជា relative pronoun ដែលយើងប្រើនៅក្នុង relative clause មួយនេះដោយសារតែយើងបញ្ជាក់ន័យឲ្យពាក្យថា day ឬក៏ noun day. Where refers to a particular place. We visited the house where our father was born. ចឹង where our father was born គឺជា relative clause ដែល modify the house ចឹងហើយបាទយើងប្រើ where នៅរឿងមួយដែលយើងត្រូវចំណាំនៅក្នុង non-defining sentences word that cannot replace who or which ចឹងនៅក្នុង defining នៅក្នុង non-defining clause non-defining relative clause គឺយើងអត់ប្រើ that ទេចឹង that នេះប្រើបានតែជាមួយនឹង defining ឯងព័ត៌មានដែលចាំបាច់ទេឧទាហរណ៍ Mata Hari who was a famous female spy was born in Holland Buckingham Palace which is in London is a favorite tourist site ចឹងដោយសារតែ relative clause យើងទាំងពីរនេះជា non-defining relative clause បានន័យថាព័ត៌មានគាត់បន្ថែមទេដោយសារតែ noun នោះសុទ្ធតែជាឈ្មោះវា specific រួចហើយអញ្ចឹងយើងត្រូវប្រើ who ហើយនិង which ដោយមិនអាចប្រើ that បានទេអញ្ចឹងនិយាយឲ្យខ្លីគឺ that នឹងប្រើបានតែជាមួយនឹង defining relative clause ទេ Alright so គាត់ថាដូចជាអស់ហើយអញ្ចឹងយើងនឹងមាន practice មួយដើម្បីធ្វើតាក់ទងនឹង relative clause របស់យើងចឹង thank you for now see you next time everybody